បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានបង្ហាញនៅវល្លវិលវិញបាទនេះគឺជាវល្លវិលវិញបាទវល្លវិលវិញឬក៏វួយវល្លគួចឯងបាទមើលទៅដូចមនុស្សយើងគួចខ្សែអញ្ចឹងកំពិតនេះជាធម្មជាតិមិនមានអ្នកណាទៅបានគួចបានអីអញ្ចឹងទេនេះគេហៅជាគេហៅវល្លវិលវិញបាទនេះចំណុចពិសេសគឺត្រង់កន្លែងគួចហ្នឹងវល្លវិលវិញឬក៏វល្លគួចឯងបាទបាទចំណុចពិសេសគឺកន្លែងគួចនេះបាទវល្លហ្នឹងគឺមានពុកមាត់តៃសៃជាប់បាទជាប់តាមដើមនេះនេះជាពុកមាត់បាទមានពុកមាត់តៃសៃជាប់នៅនឹងបាទនេះជាពុកមាត់ពុកមាត់តៃសៃបាទសូមអរគុណបាទសូមជួយ Subscribe ផងដើម្បីបានវីដេអូថ្មីថ្មីផ្លែកផ្លែកបាទនេះគឺមិនបានជាវទេគ្រាន់ចង់បង្ហាញឲ្យបងប្អូនស្គាល់បាទនៅវល្លវិលវិញឬក៏បាទម្យ៉ាងទៀតគេហៅថាវល្លគួចឯងបាទសូមអរគុណសូមជម្រាបលាបាទ